អូខេក្នុងវីដេអូនេះខ្ញុំបានមួយចំនួនយកមកបង្ហាញអ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយសូមកុំភ្លេចជួយ like ក៏ដូចជា share ទៅឲ្យមិត្តអ្នកទាំងអស់subscribe ដើម្បីទទួលបានព័ត៌មានទាក់ទងទៅនឹងការបង្ហាត់បង្រៀនភាសាចិនជាប្រចាំថ្ងៃផងដែរតើកុំខាត់ពេលយូរចូលមកអាននៅពាក្យទី1របស់យើងទាំងអស់គ្នាពាក្យទី1អានថា快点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 បកប្រែជាភាសាខ្មែរថាប្រញាប់ឡើងចូលមកដល់ពាក្យទី2អានថា慢一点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 បកប្រែជាភាសាខ្មែរថាយឺតយើងចូលមកដល់ពាក្យទី3អានថា快一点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 快បកប្រែជាភាសាខ្មែរថាដល់ពាក្យទី4អានថា晚一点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 បកប្រែជាភាសាខ្មែរថាក្រោយមកចូលមកដល់ពាក្យទី5អានថាធូរ៉ាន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 បកប្រែជាភាសាខ្មែរថាភ្លាមឬម្យ៉ាងទៀតអាចបានថារំពេចនោះយើងចូលមកដល់ពាក្យទី6អានថា小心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 បកប្រែជាភាសាខ្មែរថាប្រុងប្រយ័ត្នយើងចូលមកដល់ពាក្យទី7អានថា现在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 បកប្រែជាភាសាខ្មែរថាឥឡូវនេះយើងចូលមកដល់ពាក្យទី9អានថាហាយឋាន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 បកប្រែជាភាសាខ្មែរថាឆ្នេរសមុទ្រយើងចូលមកដល់ពាក្យទី9អានថា蛇岛蛇岛蛇
Sở tao. Sở tao. Sở tao. Bộ pra chi vì sao khmer thá có pua. Biệt tị đọc là biệt trong cõi kế an thá chọ u. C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 họ u. Bộ pra chi vì sao khmer thá cầm hồ. Ok,នៅក្នុងវីដេអូនេះគឺមានតែ10ពាក្យទេហើយសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តសូមកុំភ្លេចជួយ like ក៏ដូចជា share ហើយជាពិសេសសូមចុច subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗទាក់ទងទៅនឹងការរៀនភាសាចិនជួបគ្នានៅវីដេអូក្រោយ